តើព្រះគម្ពីរមានន័យយ៉ាងម៉េចនៅក្នុងឃ្លាកំឲ្យថ្កោលទោសគេឡើយការបង្គាប់របស់ព្រះយេស៊ូវកំឲ្យថ្កោលទោសគេទំនងជាឃ្លាដែលបានគេលើកឡើងមកនិយាយច្រើនជាងគេក្នុងចំណោមអ្វីៗផ្សេងទៀតដែលព្រះអង្គបានបង្រៀនតាមពិតទៅការលើកឡើងនោះគឺជាការលើកឡើងខុសពីបរិបទទាំងស្រុងនេះគឺជាអ្វីដែលព្រះយេស៊ូវបានមានបន្ទូលកំឲ្យថ្កោលទោសគេឡើយដើម្បីមិនឲ្យមានគេថ្កោលអ្នកវិញម៉ាថាយជំពូក7ខ1មនុស្សជាច្រើនប្រើប្រាស់ខគម្ពីរនេះដើម្បីព្យាយាមបំបិតមាត់អ្នករិះគន់របស់គាត់នៅកាត់ស្រាយអត្តន័យនៃព្រះបន្ទូលរបស់ព្រះយេស៊ូវឲ្យទៅជាថាអ្នកគ្មានសិទ្ធិក្នុងការប្រាប់ខ្ញុំថាខ្ញុំខុសទេភាគច្រើនពួកគាត់លើកខនេះតែឯងកុំឲ្យថ្កោលទោសគេឡើយហើយហាក់បីដូចជាកាត់ស្រាយការបង្គាប់របស់ព្រះយេស៊ូវថាសុទ្ធតែមានការរិះគន់អវិជ្ជមានតែពិតទៅឃ្លានោះមានអត្តន័យលើសនឹងទៅទៀតពេលយើងមើលក្នុងបរិបទទាំងមូលនៅពេលដែលព្រះគម្ពីរបង្គាប់យើងកុំឲ្យថ្កោលទោសគេនោះមិនមែនមានន័យថាយើងអាចបង្ហាញការខ្វះការពិចារណារវាងខុសនឹងត្រូវនោះទេបន្ទាប់ពីព្រះយេស៊ូវបានមានបន្ទូលថាកុំឲ្យថ្កោលទោសគេឡើយភ្លាមនោះព្រះអង្គក៏មានបន្ទូលផងដែរថាកុំឲ្យរបស់បរិសុទ្ធដល់ឆ្កែឬបោះការមុតបតារបស់ខ្លួនដល់មុខជ្រូកឡើយក្រែងវាជន់ឈ្លីរួចត្រឡប់ស្ទុបមកខ្វែងអ្នកវិញម៉ាថាយចំពោះ7ខ6បន្តិចក្រោយមកទៀតនៅក្នុងការអធិប្បាយដូចនេះដែរព្រះអង្គក៏បានមានបន្ទូលដែរថាចូលប្រយ័ត្ននឹងពួកគ្រូខ្លែងខ្លាយអ្នករកគ្នានឹងស្គាល់គេបានដោយសារផលគេបង្កើតម៉ាថាយចំពោះ7ខ15ដល់ខ16តើឲ្យយើងត្រូវតែវិនិច្ឆ័យរវាងឆ្កែជ្រូកនិងគ្រូខ្លែងខ្លាយបានដល់របៀបណាលុះត្រាតែយើងមានសមត្ថភាពក្នុងការកាត់ស្រាយលើគ្រោះធីនិងការប្រព្រឹត្តព្រះយេស៊ូវកំពុងតែផ្ដល់សិទ្ធិដល់យើងក្នុងការវិនិច្ឆ័យរឿងត្រូវចេញពីរឿងខុសលើពីនេះទៅទៀតនៅពេលដែលព្រះគម្ពីរបង្គាប់យើងកុំឲ្យថ្កោលទោសគេនោះមិនមែនមានន័យថាគ្រប់ទាំងវើទាំងអស់សុទ្ធតែមានភាពស្មើគ្នាផ្នែកសីលធម៌ឬក៏ថាសេចក្តីពិតมันមានបង្អែកលើមូលដ្ឋានពិតជាស្ដាយណានោះទេឬក៏បើនិយាយម្យ៉ាងទៀតការបង្កប់នោះมันមិនមែនមានន័យថាយើងអាចកាត់ស្រាយសេចក្តីពិតតាមតែចិត្តយើងបាននោះឡើយព្រះគម្ពីរបានបង្រៀនយ៉ាងច្បាស់លាស់ថាសេចក្តីពិតពឹងផ្អែកលើការពិតមានតាំងពីអស់កលជានិច្ចហើយក៏មិនអាចបំបែកគ្នាបានចេញពីព្រះជាម្ចាស់ទាល់បានដែរសេចក្តីបង្រៀនដែលផ្ទុយគ្នាពីការពិតគឺជាការកុហកពិតណាស់ការថាអ្វីមួយគឺជាការកុហកនោះជាការថ្កោលទោសដែរដូចគ្នាផងដែរអំពើសាហាវស្មន់ការកាប់សម្លាប់គេក៏ជាការថ្កោលទោសគេដែរប៉ុន្តែការថាបែបនេះក៏ជាការឯកភាពគ្នាជាមួយនឹងព្រះជាម្ចាស់ផ្ទាល់នៅពេលដែលព្រះយេស៊ូវមានបន្ទូលថាកុំឲ្យថ្កោលទោសគេព្រះអង្គមិនមែនកំពុងមានន័យថាយើងមិនគួរហៅអំពើបាបថាមិនមែនជាអំពើបាបនោះទេអាស្រ័យលើអត្តន័យរបស់ព្រះជាម្ចាស់លើពាក្យថាបាបនៅពេលដែលព្រះគម្ពីរបង្គាប់យើងកុំឲ្យថ្កោលទោសគេនោះមិនមែនមានន័យថាมันមានរបៀបវោវែងលើអំពើបាបទេព្រះគម្ពីរមានកាន់មួយដែលមានចំណងជើងថាកាន់គម្ពីរពួកចៅហ្វាយហើយទូនន្តីរបស់ពួកគាត់គឺជាអ្នកកាត់ទោសគេព្រះជាម្ចាស់ផ្ទាល់គឺជាអង្គដែលបានត្រាហៅពួកចៅហ្វាយទាំងនោះពួកចៅហ្វាយចំពោះ2ខ18សប្តាហ៍ថ្ងៃនេះការដែលប្រព័ន្ធតុលាការមានចៅក្រមដែលជាអ្នកកាត់ក្តីគឺជាផ្នែកមួយដែលសំខាន់នៅក្នុងសង្គមយើងនៅពេលដែលព្រះយេស៊ូវមានបន្ទូលថាកុំឲ្យថ្កោលទោសគេឡើយនោះព្រះអង្គមិនមែនមានន័យថាឲ្យយើងធ្វើអ្វីតាមតែអំពើចិត្តយើងនោះក៏បានដែរទេនៅក្នុងខគម្ពីរមួយផ្សេងទៀតព្រះយេស៊ូវផ្ទាល់បានបង្គាប់ឲ្យយើងថ្កោលទោសកុំឲ្យជំនុំជម្រះតាមភាពដែលមើលឃើញតែខាងក្រៅឡើយត្រូវជំនុំជម្រះតាមសេចក្តីសុចរិតវិញតាមរយៈខគម្ពីរមួយនេះយើងឃើញតម្រុយនៃប្រភេទនៃការថ្កោលទោសដ៏ត្រឹមត្រូវនិងការថ្កោលទោសមិនត្រឹមត្រូវប្រសិនបើយើងយកខគម្ពីរមួយនេះ
និងខគម្ពីរផ្សេងផ្សេងទៀតមកផ្គុំគ្នានោះយើងនឹងឃើញការពណ៌នាអំពីប្រភេទនៃការថ្កោលទោសដែលជាអំពើបាបឬក៏ការថ្កោលទោសបែបមិនត្រឹមត្រូវការថ្កោលទោសដែលពុំស៊ីជម្រៅគឺជាការថ្កោលទោសមិនត្រឹមត្រូវការថ្កោលទោសលើបុគ្គលណាម្នាក់ដោយអាស្រ័យលើតែសម្បកក្រៅគឺជាអំពើបាបយូហានចំពោះ7:24វាគឺជារឿងងាយល្ងើហើយប្រសិនបើយើងធ្វើការសន្និដ្ឋានមុនយើងបានស្រាវជ្រាវហេតុការណ៍សុភាសិតចំពោះ18:13លោកស៊ីម៉ូនដែលជាពួកផារីស៊ីម្នាក់បានថ្កោលទោសលើស្ត្រីម្នាក់ដោយអាស្រ័យទៅលើសម្បកក្រៅនិងកេរ្តិ៍ឈ្មោះរបស់នាងប៉ុន្តែលោកស៊ីម៉ូនមិនបានឃើញថាស្ត្រីនោះបានទទួលការអត់ទោសរួចសាច់ទៅហើយដែរជាលទ្ធផលលោកស៊ីម៉ូនក៏បានយល់ឃើញថាការស្ដីបន្ទោសរបស់ព្រះយេស៊ូវលើគាត់បានបង្ហាញថាគាត់បានធ្វើការថ្កោលទោសដែលមិនត្រឹមត្រូវលូកាចំពោះ7:36-50ការថ្កោលទោសបែបលក្ខពុតគឺជាការមិនត្រឹមត្រូវទេមុនព្រះយេស៊ូវបានបង្គាប់កុំឲ្យថ្កោលទោសអ្នកដទៃនៅក្នុងកាន់គម្ពីរម៉ាថាយចំពោះ7:1ព្រះអង្គក៏បានលើកឡើងអំពីការប្រៀបធៀបទៅកាន់មនុស្សមានពុតដែរម៉ាថាយចំពោះ6:2និងខ5និងខ16ហើយការបង្រៀនបន្ទាប់របស់ព្រះអង្គក៏បានប្រមានអំពីការធ្វើជាមនុស្សមានពុតដែរម៉ាថាយចំពោះ7:3-5នៅពេលដែលយើងចង្អុលបង្ហាញអំពីអំពើបាបរបស់អ្នកដទៃគណៈពេលដែលយើងផ្ទាល់កំពុងតែប្រព្រឹត្តអំពើបាបដូចគ្នានោះមានន័យថាយើងកំពុងតែកាត់ទោសខ្លួនឯងហើយរ៉ូមចំពោះ2:1ការកោតទោសបាបខូខៅហើយមិនមានការអត់ទោសក៏ជាការមិនត្រឹមត្រូវដែរយើងត្រូវតែមានចិត្តស្លូតបូតទាំងសម្ដែងសេចក្តីសុភាពគ្រប់យ៉ាងដល់មនុស្សទាំងអស់ផងទីតោះចំពោះ3:2គឺអ្នកដែលមានចិត្តមេត្តាករុណានោះឯងដែលនឹងបានសេចក្តីមេត្តាករុណាវិញម៉ាថាយចំពោះ5:7ហើយដោយដែលព្រះយេស៊ូវបានប្រមានបាត់អ្នករាល់គ្នាថ្កោលទោសគេយ៉ាងណានោះគេនឹងថ្កោលអ្នកវិញយ៉ាងនោះដែរហើយគេនឹងវាល់ឲ្យអ្នករាល់គ្នាតាមរង្វាន់ដែលអ្នកវាល់ឲ្យគេផងម៉ាថាយចំពោះ7:2ការថ្កោលទោសដោយចាត់ទៅខ្លួនឯងថាសុចរិតក៏ជាការមិនត្រឹមត្រូវដែរព្រះអង្គបានត្រាស់ហៅឲ្យយើងចេះបន្ទាបខ្លួនហើយព្រះទ្រង់នឹងទោសទៅទៅនឹងពួកមានរឹកធំយ៉ាកុបចំពោះ4:6នៅក្នុងរឿងព្រះប្រដូចរបស់ព្រះយេស៊ូវអំពីពួកផារីស៊ីនិងអ្នកយុពុនគឺអ្នកផារីស៊ីម្នាក់នោះមានទំនប់ចិត្តលើសេចក្តីសុចរិតរបស់ខ្លួនឯងហើយចេញពីឋានៈនៃអំណាចនោះគាត់ក៏បានថ្កោលទោសអ្នកយុពុនព្រះជាម្ចាស់បានទតឃើញដួងចិត្តហើយក៏បានបដិសេធមិនអត់ទោសអំពើបាបឲ្យអ្នកផារីស៊ីម្នាក់នោះលូកាចំពោះ18:9-14ការថ្កោលទោសដែលមិនមានសេចក្តីពិតជាសំអាងក៏ជាការមិនត្រឹមត្រូវព្រះគម្ពីរបានហាមយ៉ាងច្បាស់លាស់មិនឲ្យធ្វើជាសាក្សីភូតភរសុភាសិតចំពោះ19:5មិនត្រឹមនិយាយអាក្រក់ពីអ្នកណាឬឆ្លោះប្រកែកឡើយទីតោះចំពោះ3:2ជាទូទៅនៅពេលដែលគ្រឹះបរិស័ទនិយាយចំទាស់នឹងអំពើបាបគេតែងតែចាប់ប្រកាន់គ្រឹះបរិស័ទនោះថាកំពុងថ្កោលទោសកំពុងថ្កោលទោសឬក៏មិនព្រមឲ្យគេធ្វើតាមតែអំពើចិត្តគេឡើយប៉ុន្តែការចំទាស់នឹងអំពើបាបគឺមិនមែនជារឿងខុសឆ្គងទេវាជារឿងធម្មតាទេដែលការឲ្យតម្លៃទៅលើស្តង់ដានៃសេចក្តីសុចរិតនឹងនាំឲ្យមានសេចក្តីសុចរិតហើយបណ្ដាលឲ្យមានការគប់ដុំថ្មនិងការបាញ់ព្រួយទៅកាន់អ្នកដែលជ្រើសរើសប្រព្រឹត្តអំពើបាបជាជាងកោតខ្លាចព្រះលោកយូហានបាទីបានជួបប្រទះជាមួយនឹងកំហឹងរបស់នាងហេរ៉ូឌៀសនៅពេលដែលគាត់ចំទាស់នឹងអំពើកំផិតជាមួយនឹងលោកហេរ៉ូតម៉ាកុសចំពុក6:18-19នៅទីបញ្ចប់នាងក៏បានបំបិទមាត់លោកយូហានបាទីប៉ុន្តែមិនអាចបំបាំងសេចក្តីពិតបានទេអេសាយចំពុក40:8
ព្រះគម្ពីរបានប្រមានអ្នកជឿតទៅទៅនឹងការថ្កោលទោសអ្នកដទៃក្នុងរបៀបដែលអយុត្តិធម៌និងមិនសុចរិតប៉ុន្តែព្រះយេស៊ូវបានលើកទឹកចិត្តឲ្យជំនុំជម្រះតាមសេចក្តីសុចរិតយូហានជំពូក7ខ24យើងត្រូវតែចេះមានការពិចារណាកូឡូសជំពូក1ខ9មួយធីសាឡូនីកជំពូក5ខ21យើងត្រូវតែប្រកាសពីគ្រប់ទាំងគំនិតរបស់ព្រះដែលនេះមានរួមទាំងការបង្រៀនពីព្រះគម្ពីរលើប្រធានបទនៃអំពើបាបកិច្ចការជំពូក20ខ27ពីធីម៉ូថេជំពូក4ខ2យើងត្រូវតែប្រឆាំងជាមួយនឹងបងប្អូនប្រុសស្រីដែលកំពុងតែធ្លាក់ក្នុងសេចក្តីបង្រៀនខុសឆ្គងដែលមានចិត្តស្រទន់កាឡាទីជំពូក6ខ1យើងត្រូវតែអនុវត្តការដាក់វិន័យក្នុងក្រុមជំនុំម៉ាថាយជំពូក18ខ15ដល់ខ17យើងត្រូវតែនិយាយសេចក្តីពិតដែលពេញដោយសេចក្តីស្រឡាញ់អេពីសូតជំពូក4ខ15